ស្អីស្អាតអរគុណអូនដែលបានសហការតោះបងប្អូនអើយបងប្អូនមកសក់ក្បាលខ្ញុំដល់កនេះដល់កថ្ងៃនេះមូសក់ហួមហំហែងពេកបងអូនថ្ងៃនេះមូសក់ហំហានពេលបានបង្ហាញម៉ូតសោះណែមូសក់ហំហានពេលបានបង្ហាញម៉ូតទេបងអូនអើយញ៉េទេអាវនេះចូលឡាយស្អាតទេរ៉ូបមានអាវទេចាអង្កលមកលេងរតនគិរីអូណប់ចិត្តអើយនិយាយពីថារវល់បែកម៉ាំនេះគិតមិនខ្ចអាយជួយផងហេតុអីក៏ខ្ញុំរវល់យ៉ាងនេះអូពេលធ្វើខ្លួនធ្វើអីគេមិនបានសងអូនហើយគិតមិនខ្ចនេះខ្ញុំហ៎ឲ្យតែយ៉ាងយ៉ាងហ្នឹងគិតមិនទៅអីគេនឹងបងអូសេះឡារីលោកអើយដាក់តាមកន្ទ្រក់ឲ្យខ្ញុំមកបានហើយលោកអើយអឺអឺយ៉ាងហ្នឹងទៅទៀតថ្ងៃមិញអូសារអ្នកប្រមូលមកប្រមូលខ្ញុំអស់សុខសบายអត់ចាសុខតាអូនសុខអត់ទេមានហ្នឹងស្រួលមែនតើនេះដាក់ឡាយដល់ស្មារនិយាយមែនណាបើពីមុនកង់សាប៊ូផងកង់អីផងតាំងពុតអ្នកនេះសុំផ្ញើសារទៅខាងហាងពេជ្រទាំងពីរសាខាទិញនេះដាក់ឡាយស្រួលអោទៅចាក់ឡាយម្ដងម្ដងកង់សាប៊ូឥឡូវនេះអើយបងអូនអីចាអញមើលខមមិនលែងឃើញបណ្ដោយណប់ចិត្តចាំបន្តិចណាកូនណាចាំបន្តិចអានខមមិនមួយសិនបងទឹកផ្លែឈើបងកង់សបងចាំបន្តិចអានលេលូមកចែលេមកកំប៉ុង30អូនសម្លាញ់អូ10 19ផ្លេចផ្លេចរំភើបណាស់មេអានឈ្មោះនាងខ្ញុំអូរំភើបដូចគ្នាអូនសម្លាញ់ថ្ងៃទី24 25មានតារាអត់មានតារាណាខ្លះបងអូយអូនសម្លាញ់ប្រាប់ត្រង់ហ្មងអីវិនបងគឺដឹងស្រាប់ហើយដែរថាអត់តារាទេប៉ុន្តែឥឡូវនេះគឺយើងកំពុងតែតាក់ទងតារាណាអូនណាពីព្រោះភាកច្រើនខែនេះគឺគាត់រវល់ចានិយាយទៅតារាមិនមែនថាមិនចង់យកមិនថាដូចថាអញ្ចឹងទៅថា fan ខ្លះថាគាត់ចង់ឲ្យយកតារានេះតារានោះឬមួយក៏ fan គាត់តារាម្នាក់នេះម្នាក់នោះចឹងណាប៉ុន្តែពួកគាត់ជាប់រវល់ចង់និយាយចឹងណាចាហើយបងប្អូនដឹងស្រាប់ហើយចែអូចែចិត្តតលីណាចង់និយាយចឹងចែលក្ខណៈថាហើយចាប់ពីពេលនេះតទៅបងប្អូនជាពិសេស fan ចា fan ផលិតផល NNP ទាំងអស់ចាតិចទៀតសបាយតែម្ដងពីព្រួយគេចាឥឡូវនេះគឺចាប់ផ្ដើមធ្វើ event គ្រប់កន្លែងបងប្អូនអរគ្នាណាចាគឺចាប់ផ្ដើមធ្វើ event គ្រប់កន្លែងតែម្ដងអូយអមក្បាលខ្ញុំចង់ចូលអត់ខ្ញុំចូលចិត្តបងណាអូយអរគុណច្រើនអត់ចិត្តជម្រាបសួរមេស្អាតអូជម្រាបសួរអូនស្អាតអូយស្រីអើព្រះនាងតូចឥឡូវក្លីបអស់តោះហ្មងចាសង្ឃឹមមានបងពេជ្រសោភាដែរបងអូញាក់សាច់បងពេជ្រសោភាគឺដែរចោលគាត់ទេសូមប្រាប់ណាបងអូនចាកម្មវិធីគ្រប់កម្មវិធី event ទាំងអស់គឺមិនដែរថាអត់ដែរមានបងពេជ្រសោភាទេប៉ុន្តែខ្លាចតែបងពេជ្រសោភាគាត់រវល់នេះខ្ញុំសូមប្រាប់បងប្អូនចាពីព្រួយគេលក្ខណៈថាខ្ញុំ fan បងពេជ្រសោភាដែរនិយាយអញ្ចឹងហ្មងណាពីព្រួយគេបង fan ទាំងអស់ត្រូវដឹងថា fan ទាំងអស់ត្រូវដឹងថាអញ្ចេះចង់និយាយថាខ្ញុំធ្វើ event ខ្ញុំអត់ខ្លាចចាយទេដូចខ្ញុំប្រាប់បងប្អូនណាខ្ញុំអត់ខ្លាចក្នុងការចាយទេប៉ុន្តែពេលខ្លះតារាពួកគាត់មិនមែនតនេទាំងអស់ទេគឺគាត់រវល់គាត់ល្បីគឺគាត់រវល់កាន់តែល្បីកាន់តែរវល់បើតារាដែលគេលក្ខណៈថាបើតារាខ្លះគឺគាត់ល្បីបងអានោះខ្ញុំមែនយកទៅក្រុមហ្មង
នេះឯងប្រដេបងយកមកនេះមែននេះយកអើអំតលេងណាអូតលេងអូតបាយនៅចែអឺអ៊ុយគួថានៅឯក៏ថាហើយនេះបើញ៉ាំពងទាអស់ពីរគ្រាប់ហីអត់តន់ញ៉ាំបាយទេប៉ុន្តែញ៉ាំពងទាពីរគ្រាប់ហីនឹងអឺដោះគោឆាយខ្លះហើយព្រោះឥឡូវបើបន្តិចមកម៉ាក់កូនខ្លួនបើបន្តិចអឺនេះឆ្ងាញ់មែនអានេះឆ្ងាញ់ចាអាកិនភ្លាមភ្លាមទៀតណាដាក់វ៉ាន់ដាទៅម៉ាក់មីងឲ្យផ្អើស្រុកខ្មែរម្ដងមើលអត់ខ្លាចដាក់អីក្មួយអត់ខ្លាចដាក់អីតាំងពីដើមមកប៉ុន្តែគាត់ហាក់ដូចខ្ញុំនិយាយមិនអញ្ចឹងពេលខ្លះគេរវល់អីចឹងទៅចាឲ្យក្រុមការងារគាត់តាក់ទងបានឬមកក៏មិនបានអានឹងជាក្រុមការងារពីព្រោះអីគេភាកច្រើន event ខ្ញុំដាក់បាត់ចិត្តទៅឲ្យបុគ្គលិកឬមួយក៏កូនចៅខ្ញុំធ្វើប៉ុណ្ណាគឺប៉ុណ្ណឹងប៉ុន្តែដូចខ្ញុំនិយាយចឹងខ្ញុំអត់ចេះខ្លាចដាក់ទេអ្នកណាក៏ដោយតារាណាក៏ដោយឲ្យតែនៅស្រុកខ្មែរយើងអញ្ចឹងណាប៉ុន្តែដូចខ្ញុំប្រាប់អញ្ចឹងគេកាន់តែល្បីគឺកាន់តែរវល់អូនណាចាយកតារាថ្មីមកចែណប់ចិត្តទេចង់និយាយថាចែខមិនចូលភេចែទៅចង់បានតារាចង់បានឈ្មោះអីខមិនចូលភេទៅសហការីគាត់មើលហើយបើខ្ញុំវិញប្រាប់ត្រង់ហ្មងណាបើខ្ញុំវិញខ្ញុំអត់សូវស្គាល់ទេខ្ញុំនិយាយមែនលុះត្រាណាតាលក្ខណៈថាអឺអ្នកនឹងតតាលក្ខណៈថាផ្ទុះខ្លាំងហ្មងឬមួយក៏អីហ្មងនឹងបានលក្ខណៈថាស្គាល់ណាខ្ញុំនិយាយត្រង់ហ្មងពីព្រោះខ្ញុំរវល់ខ្លាំងណាស់ហើយចង់អ្នកណាថាខ្ញុំមិនក៏ថាទៅដូចខ្ញុំនិយាយអញ្ចឹងគឺខ្ញុំរវល់ខ្លាំងមែនខ្ញុំសូមបញ្ជាក់ប្រាប់ថាខ្ញុំរវល់ខ្លាំងខ្ញុំអត់សូវមានពេលមើលទូរស័ព្ទឬមួយក៏អីទេរងថ្ងៃផុសទៅហើយបើថាកាន់ទូរស័ព្ទផងមើលតំណាងចែកចែងជួបគ្នាថ្ងៃពីពណ៌អូននិងអូនសាលសួរតិចមើលបង fan បងនៅណាបងជំរាបសួរមេជំរាបសួរបងវាសួរចាលេបងប្រើសអពុតអូញ៉ាក់សាច់តែម្ដងចាលេប្រើសអពុត XS ប្រើស្រក់ពុតអូនផលិតផលអត់ស្រក់អត់សសងលុយអូនវិញណាបើណាចាចែសុំលុយ20000បានអត់លុយប្រហែលក៏ចែមិនចេះខ្វះឲ្យអូនដែរប៉ុន្តែអ្វីដែលចែចង់ឲ្យគឺឲ្យចំណេះដឹងផ្នែករកស៊ីនិយាយមែនណាលុយប្រហែលក៏ចេះខ្វះឲ្យដែរបងប្អូនមេខ្ញុំទាយដឹងដែរមានចែនិយាយចែណប់ចិត្តចង់បញ្ជាក់តិច event នេះគឺយើងលក្ខណៈថាយើងលក្ខណៈថាពីពណ៌ផលិតផល NNP គ្រប់មុខទាំងអស់តែម្ដងតើអ្នកបងអូនហើយអ្វីដែលសំខាន់ខ្ញុំសូមប្រាប់ fan មួយទៀតណាថ្ងៃពីពណ៌ហ្នឹងគឺខ្ញុំមានចែកផលិតផល free ផ្សេងទៀតបងអូនចា fan ទៅគឺថាយកសាច់តែម្ដងកដោពីចែកត្រីដល់ណាណែបងអូនណាចាបានឃើញចែកហើយចង់និយាយថាបានកដោពិសេសពីចែកទៀតណាបងអូនបានហើយបងអរគុណច្រើនបងជួយធ្វើការចោតអីទៅមិញមកសាឡាត់នៅចាតោះអញ្ចឹងបញ្ជាក់ប្រាប់បងប្អូនកន្លែងហ្នឹងណា
ជួយបងរៀងខ្ញុំលក់ផងចែអូន24ដុល្លារចូលជាតម្លាងចែកចាយឬមួយក៏អឺចាប់ផ្ដើមពីម៉ោងប៉ុន្មានអូនតាំងពីពណ៌គឺចាប់ផ្ដើមពីម៉ោង3ថ្ងៃត្រង់បងចាប់តាំងពីម៉ោង3ថ្ងៃត្រង់បងសំឡាញ់3ថ្ងៃត្រង់ទៅគឺយើងចាប់ផ្ដើមលក់ផលិតផលលក់ថែមលក់ថែមមានការចាប់ឆ្នោតរង្វាន់ពិសេសអ្នកដែលគាត់ទិញនៅក្នុងការតាំងពីពណ៌បងប្អូនអ្នកគ្នាមានការចាប់ឆ្នោតកដោពិសេសមានការចាប់ចាប់ឆ្នោតរង្វាន់ភ្លាមភ្លាមហ្មងណាបានម៉ូតូបានទូរស័ព្ទដៃបានគេហៅថាបានផលិតផលកូនកូនយើងប្រើប្រាស់តុក្កតាដូចមានអីអីអីភ្លាមភ្លាមហើយទាំងហាលទូរស័ព្ទដៃអីចឹងទៅគឺយើងចាប់រង្វាន់បានភ្លាមភ្លាមហើយយើងបានទិញនៅក្នុងកម្មវិធី promotion ពិសេសតែម្ដងជាមួយនឹងនៅក្នុងកម្មវិធីតាំងពីពណ៌ហ្នឹងចា៎ជាមួយនឹងកម្មវិធីតាំងពីពណ៌ណាបងប្អូនអរគ្នាតាចង់បានលែនណាស់ម៉ាក់19ដុល្លារមកកប៉ុងកូនណាបងដូចខ្ញុំនិយាយអញ្ចឹងណប់ចិត្តចង់បានអាយដលម្នាក់ណាក៏បានហើយបងខ្ញុំវិញខ្ញុំឆ្លាញ់ទាំងអស់ខ្ញុំឆ្លាញ់ទាំងអស់ខ្ញុំចង់បានទាំងអស់ប៉ុន្តែអ្វីដែលសំខាន់គឺពួកគាត់ខែនេះគឺរវល់ខ្លាំងណាស់ដូចខ្ញុំនិយាយអញ្ចឹងខែនេះគឺរវល់ចាណប់ចិត្តណាណប់ចិត្តតោះចាយសាមម្នាក់មួយបងអូនយ៉ា XS ស្រកសាហាវអូនស្រកពិតជាល្អខ្ញុំធានា4ថ្ងៃស្រក3គីឡូអត់ស្រក់សងលុយវិញ XS សម្រាប់រៀងលេចោចបាមកកំប៉ុង19ប៉ុណ្ណាមកកំប៉ុង19ចាខ្ញុំប្រើលេចោចបាសហើយរលងទៀតព្រោះ2ថ្ងៃអត់ផ្លាច់អត់ផ្លាសងលុយវិញចោចបាអសពិតចៃគ្នាតាមហ្នឹងណាចាចង់ប្រាប់ថាបើអូនឆ្លៀកហូលផាមួងអាវប៉កកវីលដាក់ឈុតនឹងទៅមិនដឹងស្អាតប៉ុណ្ណាទេចាបងនិយាយទៅខ្ញុំធ្វើលក់នឹងបងអើយខ្ញុំអ្នកលក់ពេជ្រមែនប៉ុន្តែខ្ញុំអត់សូវពាក់ទេដូចបងដឹងស្រាប់ហើយខ្ញុំមានឈុតខ្ញុំពាក់ដដែលដដែលខ្ញុំសុខចិត្តពាក់ដដែលដដែលអញ្ចឹងណាបងដើម្បីឲ្យអតិជនគាត់មានម៉ូតច្រើនសុខហឺអញ្ចឹងណាបងពីមុនមកអត់ទាន់លក់មាសពេជ្រជួយចិត្តពាក់ជួយចិត្តពាក់តែដល់ពេលលក់ចឹងទៅយើងអត់សូវពាក់ទេខ្ញុំនិយាយមែនណាបងអូនការខ្ញុំនៅពីក្មេងម្ដាយខ្ញុំគាត់ប្រាប់ថាពេលហ្នឹងលក់ត្រីឌៀបម៉ាក់ខ្ញុំក៏លក់ត្រីឌៀបពេលក៏លក់ត្រីឌៀបគាត់ថាក៏ធំត្រីឌៀបហ่ะគាត់និយាយគេនិយាយមកអត់ជឿទេថាលក់អីធំហ្នឹងចឹងបងអូនចាដល់ពេលម៉ាក់ខ្ញុំគាត់ចាប់ដើមលក់ត្រីឌៀបគាត់ធំត្រីឌៀបហ่ะគាត់នឹងឃើញត្រីឌៀបគាត់អត់ញ៉ាំហ្មងជួយយើងញ៉ាំរាល់ថ្ងៃពេលចុះពេលខ្លះត្រីសល់អីចឹងទៅលក់អត់អស់ចឹងទៅយកមកប្រឡាក់ងៀតផងហើយនឹងឆាផងស្ងោរផងនិយាយទៅត្រីឌៀបរហូតដល់ពេលទៅចាប់បណ្ដាយធំត្រីឌៀបអ្នកលក់សាច់ជ្រូកគឺគាត់ធំសាច់ជ្រូកហីចាអ្នកលក់អីគឺធំនឹងអញ្ចឹងណាដូចខ្ញុំរាល់ថ្ងៃអញ្ចឹងខ្ញុំលក់ពេជ្រខ្ញុំអត់សូវពាក់ទេបងអូនខ្ញុំនិយាយត្រង់ហ្មងហើយពាក់អញពាក់បានផ្លែតអញ្ចឹងទៅខ្ញុំខ្ជិលខ្ញុំឲ្យតែមានម៉ូតអីថ្មីអញ្ចឹងទៅខ្ញុំទុកលក់ហើយពេលខ្លះក៏ខ្ញុំបើថាឲ្យខ្ញុំថតក៏ខ្ញុំអត់សូវថតដែរខ្ញុំនិយាយត្រង់ហ្មងបងអូនចាហើយចង់ទុកឲ្យភ្ញៀវហើយ BA អីថតទៅពេចអីហ្នឹងហ៎បងអូនចា
ឥឡូវបងប្អូនអ្នកដែលគាត់ឲ្យចង់បានហើយលត់ទេចាហើយចំណែកដែលទុកនៅសានសុកនោះឲ្យបងអាណាគាត់ជួយអលីងណាអលីងប្រែអែមទុកឆ្ងាញ់ណាអលីងឥឡូវក៏បានដែរចាយទៅទៀតចុះទៅញ៉ាំអឺមែនហ្នឹងអាទឹកមែនប្រៃអឺថើយើងញ៉ាំអីYes. ធ្វើការហងាយគ្មានដឹងសោះទឹកទេបងប្អូនណៃទឹកដែរទឹកដែរអញ្ចឹងអឺទឹកដែរប្រៃមានប្រាប់អូនសោះទឹកដឹងដែរបងអូនណោពេលកាលណាទឹកឡើងចឹងអត់មានប្រាប់អូនអូនភ្លេចបងណៃលវលទៅទៅអូយបងអូនណៃនិយាយមែនខំលើអ្នកអាសប៊ូនេះក៏ឃើញចោលញ៉ាំចែនៅណាដឹងតើគាត់សួស្តីម៉ារ៉ាណាសួស្តីណាប់ចិត្តចែសុំបានអត់ចង់ឲ្យអូនទៅចុះស្លៀកឈុតហូលប្រមងអាវប៉ាក់ឈុតពេជ្រនិងថតផុសឲ្យបានអត់ឆ្លាញ់ខ្លាំងណាស់អត់បានផងណាប់ចិត្តអើយអត់បានទេអត់បានទេដោយសារខ្ញុំអីវ៉ាន់នេះបើនិយាយចំទៅគឺថាហាងពេជ្រខ្ញុំគឺលក់ដាច់អីវ៉ាន់យើងមិនមែនចេះតាពាក់ហើយយើងយកទៅលក់វិញណាបងប្អូនអត់ទេគឺអីវ៉ាន់ថ្មីខ្ញុំសុំប្រាប់ហ្មងកន្លែងខ្ញុំភិកច្រើនភៀវខ្ញុំមកទិញសតាភៀវរៀងធំធំដល់ពេលចឹងទៅអ្នកខ្លះគឺគេប្រកាន់ណាគឺគេអត់ចង់យកអីវ៉ាន់ដដែលយើងពាក់អីអញ្ចឹងខ្ញុំក្នុងនាមជាអ្នកលក់ទូស្រឡាញ់ប៉ុណ្ណាក៏ដោយខ្ញុំអត់ពាក់ដែរបើមិនជាខ្ញុំយកឈុតនឹងពាក់គឺខ្ញុំយកដាច់ហ្មងគឺខ្ញុំអត់ពាក់ហើយខ្ញុំលក់វិញឯងខ្ញុំចង់និយាយចឹងណាចាអញ្ចឹងហ្មងចាអញ្ចឹងគ្រឿងពេជ្រខ្ញុំភិកច្រើនគឺខ្ញុំលក់ពេជ្រភិកច្រើនម៉ូខ្ញុំធំធំគឺគាត់មកគាត់ដែរថតផុសគាត់ទេប៉ុន្តែលក្ខណៈថាគឺគាត់ទុកចិត្តមកលើហាងយើងហ្មងដោយសារគេពេជ្រគឺទនីពេជ្រចំចំស៊ីនស៊ីនហ្មងអញ្ចឹងណាបងអូនចាទនីពេជ្រសុបចំចំស៊ីនស៊ីនហ្មងចាកន្លែងហ្នឹងហើយឥឡូវនេះសូមណែនាំបងប្អូនតាក់ទងជាមួយនឹងចាឈុតកូនភ្លូផាន់យើងឈុតកូនភ្លូផាន់យើងមកឈុត30បងណាចាយកពីឈុត50សម្រាប់បងប្អូនដែលគាត់មានមុខមុនមុខជាប់មុខស្នាមយកពីឈុត50ណប់ចិត្តណាចាឥឡូវនេះកំពុងតែតន់ផ្ទុះទីផ្សារបងអូនចាទិញប្រើប្រាស់ទាំងអស់គ្នាហើយអ្វីដែលសំខាន់គឺលេលីបឃ្លីកផាន់យើងនេះគឺថាដេបេសមែនតែនតែម្ដងលេលីបឃ្លីកគឺថាល្អប្រើខ្លាំងមែនតែនបងអូនណាចាគឺប្រកែចាតាំងពីពណ៌ណាចាយនៅកោះនរាណប់ចិត្តចាទឹកក្រួយនេះហើយ24 25យើងនេះហើយ24ថ្ងៃសៅយើងជួបគ្នាណាណប់ចិត្តចាថ្ងៃសៅក្រួយនេះជួបគ្នាកូនជួបគ្នាណប់ចិត្តអើយនិយាយថាគ្មានបានធៀមខ្លួនអីទេធ្វើអីធ្វើអីហើយចាប់ពីថ្ងៃនេះតទៅគឺ NNP គឺទីតាំងគឺថាលូតលាស់គ្រប់កន្លែងហ្មងចាគឺរៀបចំគ្រប់កន្លែងតែម្ដងណប់ចិត្តណាចាសួស្ដីម៉ាក់ដាណាខ្ញុំខំធ្វើការខ្ញុំធ្វើការសម្ងាត់ឃើញកន្លែងចុចម៉ាក់ហើយអូនធ្វើសំណាងនៅទៀតនឹងអ៊ុយអត់យល់ទេអ៊ុយអានអ៊ុយអ៊ុយមកចឹងអានអត់យល់ទេបងប្អូនចូលខមមិនមកទៅសេឲ្យច្បាស់ច្បាស់តិចទេខ្ញុំអានម្ដងចង់វល់មុខហ្នឹងនិយាយមែនចាតោះឥឡូវនេះបងប្អូនអ្នកដែលគាត់ចង់តឹងស្បែកមុខហ្នឹងបងប្អូនបើសួរថាសរោមនៅក្រុមហ៊ុនយើងមានប៉ុន្មានប្រភេទគឺមានច្រើនប៉ុន្តែខ្ញុំសូមបញ្ជាក់ណាសរោមមិនមែនដូចគ្នាទាំងអស់ពាក្យថាសរោមគឺដូចគ្នាទេអត្ថប្រយោជន៍គឺខុសគ្នាសរោមគឺតែមួយចំនួនស្បែកមុខជួយបតឹងជួយអីប៉ុន្តែនៅក្នុងហ្នឹងគឺ
លក្ខណៈថាសូមបញ្ជាក់បងប្អូនមួយម៉ាត់តែនៅក្នុងហ្នឹងគឺយើងជួយឲ្យចាយើងលក្ខណៈថាតួនាទីគាត់ជួយខុសគ្នាតួនាទីគាត់ជួយខុសគ្នាបងប្អូនណាចាស្រឡាញ់អូនដណ្ណាខ្លាំងណាស់ត្រឹមត្រូវអូនដណ្ណារហូតដល់ដង្ហើមចុងក្រោយគាំទ្រអូនដណ្ណាដល់ដង្ហើមចុងក្រោយអូយបងអើយអរគុណច្រើនបងអរគុណខ្លាំងខ្លាំងបងណាអំពើល្អដល់សាប់សូននេះបងបងគាំតាស្រឡាញ់ខ្ញុំនឹងបងបានបុណ្យបាត់ហើយនិយាយមែនពីព្រួយគេយើងលក្ខណៈថាយើងស្រឡាញ់នឹងល្អយើងក៏មនុស្សល្អតាមគេអញ្ចឹងណាបងចាគឺខ្ញុំក៏ដូចគ្នាខ្ញុំក៏ស្រឡាញ់បងប្អូនដូចគ្នាចាអូខេបងអូនណាគ្នាចាតោះឥឡូវនេះចំពោះអ្នកនេះគាត់អាអូយសប៊ូណប់ចិត្តផងខ្ញុំខ្ញុំស្រឡាញ់ណាសប៊ូនេះដោយសារគេខ្ញុំកក់ត្រូវខ្ញុំកក់ត្រូវសប៊ូកក់សក់បញ្ឈប់ការជ្រុះជួយដល់សក់ថ្មីនេះប្រកាយណាបងឥឡូវនេះដាច់ស្តុកអស់លីងទៀតណាអស់លីងពីក្រុមពីរថ្ងៃទៀតម្ដងហើយពីរថ្ងៃទៀតម្ដងហើយពីរថ្ងៃទៀតដល់ទៀតហើយចាំមើលតេទៅតេទៅថៃសិនពីរថ្ងៃទៀតគឺម្ដងហើយបងអូនអីវ៉ាន់ខ្ញុំគឺថាលុកមួយមួយគឺដាច់ខ្ទេចអស់លីងនឹងស្តុកហ្នឹងចាយចាយសប៊ូកក់សក់អង្កាលម្ដងចាយសុំស្រូតតិចសប៊ូកក់សក់ស្អីទៅនោះសម្រាប់សក់ស្អីទៅចឹងសប៊ូកក់សក់ហើយស្អីមួយទៀតខ្ញុំប្រាប់ថាបញ្ញាប់ទៅចឹងស្រឡាញ់ចូលចិត្តអ៊ីខ្លាំងខ្លាំងអរគុណច្រើនដល់ចិត្តទៅដល់ណាតាំងពីពណ៌និងគុនសាមកជ្រៀងអត់អួយអានត់យល់ទេបងអើយចាស្រឡាញ់ចូលចិត្តអ៊ីខ្លាំងអរគុណច្រើនដល់ចិត្តហើយចារណាស្រឡាញ់ចាណាអួយអរគុណច្រើនដល់ចិត្តណាអរគុណខ្លាំងខ្លាំងគ្រាន់តែលឺប៉ុណ្្នឹងគឺថាសบายចិត្តខ្លាំងបាត់ហើយគ្រាន់តែលឺប៉ុណ្្នឹងគឺថាសบายចិត្តខ្លាំងហើយដល់ចិត្តអើយចាស្រឡាញ់ចាពេញបេះដូងអរគុណច្រើនខ្លាំងខ្លាំងអួយនិយាយទៅមិនថ្ងៃនេះខ្ញុំមានអារម្មណ៍ថាបងប្អូនដូចជាលក្ខណៈថាដោយថាពួកគាត់ចាប់ដើមលក្ខណៈថាផុសរូបខ្ញុំផុសរូបខ្ញុំឡើងហើយលក្ខណៈថាដូចគាត់ដូចគាត់ដូចឃើញស្រាប់ហើយគាត់ខមមិនមកថាគាត់ស្រឡាញ់ខ្លាំងអញ្ចឹងណាបងអូនចាខ្ញុំនិយាយមែនណាបងអូនចាចង់ប្រាប់អូនថាត្រង់ស្រឡាញ់អូនអូនណាតាំងពីដំបូងស្រឡាញ់ខ្លាំងស្រឡាញ់អូនគ្មានថ្ងៃព្រោះប្រែឡើយត្រឹមអូនគ្មានថ្ងៃគាំទ្រអូនគ្មានថ្ងៃប្រែចាបងអរគុណច្រើនបងបងដណ្ណាខ្ញុំចង់ឃើញមុខបងដែរផ្ទាល់ណាស់ព្រោះខ្ញុំធ្វើការសំណងនៅវត្តមនុស្សរួចនៅវត្តមនុស្សរួចអូចាថ្ងៃតាំងពីពណ៌ថ្ងៃទី24 25យើងនេះគឺនៅកោះនរាបងណានៅកោះនរាចាអញ្ចឹងបងអូនអាចទៅមើលការតាំងពិព័រណ៍ខ្ញុំបានហើយខ្ញុំពេលដែលខ្ញុំឡើងឆាកមកផ្លេតស្វាគមន៍ជាមួយបងប្អូនអស់គ្នា live ផ្ទាល់ហើយគឺខ្ញុំមកចុះទៅក្រុមជួបបងប្អូនផ្ទាល់តែម្ដងនៅស្តង់បងប្អូនណាចាគឺខ្ញុំចុះផ្ទាល់តែម្ដងអូនណាចាអញ្ចឹងណាចាអញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំចុះផ្ទាល់ចិត្តបងប្អូនតែម្ដងចាបងត្រីដាណាឥឡូវមុខស្អាតខ្លាំងណាស់ហើយរលោងស្អាតខ្លាំងខ្លាំងហ្មងចាអរគុណច្រើនដល់ចិត្តណាអរគុណខ្លាំងខ្លាំងណាដល់ចិត្តអរគុណចំពោះការស្រឡាញ់មួយនេះចាបងអូន
ចង់ឃើញចាយផ្ទាល់ណាស់អរគុណច្រើនដល់ចិត្តចង់ឃើញផ្ទាល់ថ្ងៃទី24 25ទៅកោះនរាណាបងអូនចាថ្ងៃទី24 25ទៅកោះនរាណាបងណាចាតោះឥឡូវនេះចាំអង្កលទៀតបងប្អូនទាំងអស់គ្នាចាចាំអង្កលទៀតយើងនេះយើងបើសិនជាអ្នកដែលគាត់ចង់ជួបខ្ញុំផ្ទាល់យើងទៅតាំងពិព័រណ៍កោះនរាគឺឃើញហើយណាបងអូនណាចាឃើញហើយឃើញហើយតោះបងអូនអត់ដឹងយ៉ាងម៉េចសូមប្រាប់អូនបានណាម្ដងទៀតហេតុអីក៏ចែស្រឡាញ់អូនខ្លាំងម្លេះអត់យល់ខ្លួនឯងអរគុណច្រើនបងដោយសារនិស័យបងហើយនឹងខ្ញុំគឺដូចគ្នាបងមានអារម្មណ៍ថាបងស្រឡាញ់ខ្ញុំបើមិនជាអត់មាននិស័យដូចគ្នាឬមួយក៏ចរិតដូចគ្នាឬមួយក៏អីគឺយើងអត់អាចស្រឡាញ់គ្នាបានទេហើយមួយវិញទៀតគឺគោលដៅផងបងនឹងអ្វីដែលបងចង់បានគឺខ្ញុំកំពុងតែធ្វើជូនបងមើលដូច្នេះកន្លែងនឹងហើយដែលបងថាស្រឡាញ់ខ្ញុំអញ្ចឹងណាបងអញ្ចឹងហើយអរគុណនៅក្នុងការស្រឡាញ់ផងបងដូចគ្នាចាខ្ញុំជាតំណាងខ្ញុំជាតំណាងក៏ស្រឡាញ់មេពេញបេះដូងដូចគ្នាអូយអរគុណច្រើនបងអរគុណអរគុណខ្លាំងខ្លាំងបងណាចាធ្លាប់ឃើញអ៊ីម្ដងនៅក្រៅស្អាតខ្លាំងរៀងឡើងតូចអរគុណច្រើនអូនអរគុណណាចាខ្ញុំទិញជាប់ខ្លាំងណាស់ខ្ញុំចិញ្ចាំខ្លាំងណាស់តែប្រើផលិតផល NNP ម្សៅមង្គលបាត់ជាប់ហើយពិតជាល្អមែនអរគុណច្រើនដល់ចិត្តអរគុណអូនក៏មើងងាយអាតូចតូចហ្នឹងណាអាតូចតូចហ្នឹងគឺថាជួយយើងបាត់ជាប់លឿនណាអូនជួយយើងបាត់ជាប់លឿនចាស្រឡាញ់ចាស់ណាស់អរគុណច្រើនដល់ចិត្តអរគុណខ្លាំងខ្លាំងចាសម្រាប់ស្រោម 24k បែបយ៉ាងនេះចាប្រើមួយយប់ឃើញផលបងណាប្រើមួយយប់ឃើញផលតែម្ដងអ្នកដែលគាត់ចង់ប្រើស្រោមបែបយ៉ាងចាសំណប់ចិត្តបែបយ៉ាងគឺឃើញផលតែម្ដងមួយយប់ណាបងប្អូនតោះឥឡូវនេះយើងជួបគ្នាប៉ុណ្ណឹងសិនណាបងអូនអឺចាអាយុកាន់តែច្រើនតែសម្រាប់កាន់ស្អាតអរគុណច្រើនដល់ចិត្តណាអរគុណអរគុណខ្លាំងខ្លាំងខ្ញុំនៅមណ្ឌលគិរីនៅហើយនៅផ្ទះសេរ៉ូមទេតែខ្ញុំមិនបានប្រើ
្រោះខ្ញុំអត់លុយជូនប៉អូនហេងហេងណាជូនប៉សុស្ដីចាអុយអានអត់ទាន់មកចិត្តណាសុំទោសណាអញហើយនៅនៅយ៉ាងមកអូនរបត់ឡាយតាសាមញ្ញតែស្អាតខ្លាំងថ្ងៃនេះអរគុណច្រើនអបចិត្តអរគុណអរគុណអរគុណចាតោះឥឡូវនេះបងប្អូនទាំងអស់គ្នាសូមជម្រាបលាបងប្អូនសិនណាណាចាតែបើសិនបងប្អូនចង់បានផលិតផលបងប្អូនអាចតាក់ទងទិញពីតំណាងចៃចាយយើងបានណាចាហើយក៏សូមអរគុណខ្លាំងខ្លាំងចាបាយបាយ